លាញ់ដែលមានភាពទាក់ទាញខ្លាំងនៅក្នុងខេត្តកំពង់ចាមមកលេងកំសាន្តនិងទស្សនាប្រាសាទបុរាណតាំងពីរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1ក្នុងគ.ស.1025និងវត្តព្រះពុទ្ធសាសនាជាមួយគ្នាផងដែររមណីយដ្ឋាននេះមានទេសភាពស្រស់ស្អាតអមជាមួយតំបន់ទឹកផុសធម្មជាតិដ៏អាកំបាំងនិងហូរតាមប្រឡាយទឹកបុរាណដែលអាចទស្សនាលេងកំសាន្តបានតំបន់កសិកិច្ចចរសួនសัตว์សួនផ្កាវិរីអកិសនីនិងប្រព័ន្ធធារាសាស្ត្រសម្រាប់ស្រោចស្រពតំបន់ទេសចរទឹកឆានេះគឺស្ថិតនៅក្នុងភូមិថ្មដាឃុំបឹងណាយស្រុកព្រៃឈរខេត្តកំពង់ចាមដែលមានចម្ងាយប្រមាណ43គីឡូម៉ែត្រពីក្រុងកំពង់ចាមនិងមានចម្ងាយប្រហែល110គីឡូម៉ែត្រពីរាជធានីភ្នំពេញដោយធ្វើដំណើរតាមផ្លូវជាតិលេខ6